ត្រជាក់ជប់ចិត្តជាមួយម៉ាស៊ីនត្រជាក់ Mac Monster Sound ត្រជាក់គ្រប់ទីកន្លែងតែម្ដងចា ម៉ាស៊ីនត្រជាក់ចល័ត Mac Monster Sound បានកំពុងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់អតិថិជន ម៉ាស៊ីនត្រជាក់ចល័តនេះជាផលិតផលថៃគុណភាពខ្ពស់ល្អលេខ1 ការរចនាម៉ូដម៉ាស៊ីនតូចល្មមស្រស់ស្អាត វាមាន3ទំហំសម្រាប់ជ្រើសរើស មានជើងរុញចល័ត និងដៃសងខាងម៉ាស៊ីនងាយស្រួលលើកដាក់ វាមានភាពងាយស្រួលក្នុងការដំឡើងជាងម៉ាស៊ីនត្រជាក់នានា មិនត្រូវការជាងដំឡើង មិនត្រូវការចោះជញ្ជាំងអាចចល័តដូរទីតាំងបានគ្រប់ទីកន្លែងជាពិសេសបងបងមានកូនតូចតូចងាយស្រួលក្នុងការលាងសម្អាតដោយខ្លួនឯង Compressor ជាប្រភេទ Toshiba ជប៉ុនកម្រិតត្រជាក់ទាបបំផុត16អង្សាសេបានបំពាក់មកជាមួយបច្ចេកវិទ្យាបន្សុទ្ធខ្យល់បរិសុទ្ធអាចបញ្ជាថាច់លើអេក្រង់បញ្ជារេឆ្វេងរេស្ដាំលើក្រាបបានជាប្រភេទ Inverter ស៊ីភ្លើងតិចមិនមានសំឡេងរំខានមួយទំហំមួយសេមានកម្ពស់66សង់ទីម៉ែត្របណ្ដោយ32សង់ទីម៉ែត្រទទឹង19សង់ទីម៉ែត្រតម្លៃ280ដុល្លារពីរទំហំ 1.5 សេមានកម្ពស់78សង់ទីម៉ែត្របណ្ដោយ34សង់ទីម៉ែត្រទទឹង19សង់ទីម៉ែត្រតម្លៃ340ដុល្លារ3ទំហំ2សេមានកម្ពស់73សង់ទីម៉ែត្របណ្ដោយ40សង់ទីម៉ែត្រទទឹង26សង់ទីម៉ែត្រតម្លៃ380ដុល្លារបញ្ជាក់មិនមែនកង្ហារចំហាយទឹកឬដាក់ទឹកទេរាល់ការជាផលិតផលរបស់ Monster Sound លោកអ្នកនឹងទទួលបានបានធានារយៈពេល1ឆ្នាំទៀតផងដូច្នេះសូមធ្វើការកម្មង់ទិញក្នុងពេលឥឡូវនេះលោកអ្នកអាចរកជាបានតាមបណ្ដាចែកចាយបន្តរបស់ Monster Sound ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើម៉ាស៊ីនត្រជាក់ចល័ត Mac Monster Sound ត្រជាក់24ម៉ោង